តោះបងប្អូនមកមើលការដំឡើង Honda Click ឆ្នាំ2027បងប្អូនជូនអតិថិជនណាបងប្អូនបាទស៊េរីទើបតែចេញក្តៅក្តៅហុយហុយបងប្អូនបាទសម្រាប់ Click នេះបាទគឺពណ៌ខ្មៅបងប្អូនឃើញថាស្អាតមែនទែនបងប្អូនមើលមកជុំបាទឥឡូវនេះក្រុមការងារធ្វើការចាប់អាគុយបងប្អូនបាទដើម្បីធ្វើការដំឡើងបាទក៏ដូចជាតេស្តជូនអតិថិជនបងប្អូនថាសព្រាងបូមភ្លើងសញ្ញោអីគឺ design ថ្មីទាំងអស់បងប្អូនបាទរចនាថ្មី គឺផ្លាស់ប្ដូររូបរាងទាំងស្រុងសម្រាប់ Click នេះបងប្អូនបាទបាទឥឡូវនេះឃើញថាយើងធ្វើការចាប់អាគុយបញ្ចូលបាទដើម្បីធ្វើការតម្លើងក៏ដូចជាតេស្តបាទឲ្យអតិថិជនបាទហើយសម្រាប់ Honda Click នេះដែរបងប្អូនបាទទើបតែចេញថ្មីថ្មីតែម្ដងបាទអញ្ចឹងយើងពិនិត្យត្រួតពិនិត្យទៅលើប្រេងម៉ាស៊ីនបងប្អូនថាមានប្រេងម៉ាស៊ីនគ្រប់គ្រាន់ហើយឬនៅបាទបាទអញ្ចឹងមុននឹងដំឡើងបញ្ឆេះយើងគឺធ្វើការឆែកជូនអតិថិជនទាំងអស់បងប្អូនប្រេងម៉ាស៊ីនប្រេងប៉ុងប្រេងពីញ៉ុងក្រោយនេះបាទបាទដើម្បីឲ្យយើងទៅប្រើទៅគឺស្រួលបងប្អូនបាទមិនមានបញ្ហាជាមួយនឹងទឹកស្អំអីគឺយើងឆែកទាំងអស់បងប្អូនសម្រាប់ Honda Click នេះបាទអញ្ចឹង Honda Click ទទួលបាន tele 2គ្រាប់បងប្អូនបាទនេះបាទអញ្ចឹងស៊េរីមុនតែមួយគ្រាប់ទេឥឡូវគឺស៊េរីនេះ2គ្រាប់បងប្អូនបាទជាមួយនឹងភ្លើង LED ភ្លឺច្បាស់ល្អបងប្អូនបាទបាទបងប្អូនមើលជាក់ស្ដែងគឺស្អាតមែនទែនបងប្អូនបាទនេះភ្លើងសញ្ញោបាទសញ្ញោរចនាថ្មីស្អាតភ្លឺច្បាស់ល្អ LED បងប្អូនបាទបាទអញ្ចឹងយើងមកស្ដាប់សំឡេងម៉ាស៊ីនមកបងប្អូនស្ងាត់ល្អមែនទែនបងប្អូនបាទបាទស្ងាត់ស្ទុះស៊ីសាំងតិចបាទជាមួយនឹង Honda Click ប្រើប្រាស់ធន់បងប្អូនសម្រាប់ Honda Click នេះបាទសំឡេងណែនល្អណាស់បងប្អូននេះបាទយើងធ្វើការតេស្តវិឆេះជូនគាត់ហើយមានសាក់ទូរស័ព្ទទេបងប្អូននេះបាទដោយសម្រាប់ដោតបញ្ចូលទូរស័ព្ទបាទហើយ tele មានចំនួន2គ្រាប់បាទមានស្រែនការពារចោរកម្មការពារចោរលួចអីបងប្អូនមានកំភ្លេបងប្អូននេះបាទសុវត្ថិភាពបាទជិះស្រួលបើកបរបានគ្រប់ស្ថានភាពផ្លូវបាទអរគុណច្រើនបងប្អូន។